ឯកាំងថ្ងៃទី2ខែសីហាឆ្នាំ2013សម្តេចអគ្គមហាធិមពលទិសាជាស៊ីមប្រធានគណៈបកប្រជាជនកម្ពុជាសម្តេចជាទីគោរពតាងនាមគណៈកម្មាធិការមជ្ឈមប្រកកូមីនិចិននិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមសម្តែងជូនសម្តេចនាងគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានៅការអបអរសាទរយ៉ាងកក់ក្ដៅ ចម្ពោះជោគជ័យនៅក្នុងការបោះឆ្នោតជ្រើសតាំងរដ្ឋសភាកម្ពុជានីតិកាលទី5ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាឆ្នាំនេះយើងខ្ញុំមានសេចក្តីសោមនស្សរីករាយដោយបានមើលឃើញថាគណៈបកប្រជាជនកម្ពុជាបាននឹងកំពុងរួបរวมគ្នាដឹកនាំប្រជាជនកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងភាពលំអាក់ទាំងឡាយនិងទៅទួបាននៅសមិទ្ធផលដ៏ធំធេង នៅក្នុងក្របវិស័យនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមយើងខ្ញុំជាជាតថាគណៈបកប្រជាជនកម្ពុជាដោយការបន្តស្វ័យរោគមីគីដែលសំស្របនឹងស្ថានភាពជាក់ស្ដែងរបស់កម្ពុជាធ្វើឲ្យចម្រើនទៅមុខនឹងការអភិវឌ្ឍសេដ្ឋកិច្ចធ្វើឲ្យប្រសើរឡើងនូវជីវភាពរស់នៅរបស់ប្រជាជនជាបន្តបន្តពនិងលើកកម្ពស់ភាពសុខដុមរមនាពីគ្រប់កលសម្ព័ន្ធ នឹងពិតជាធ្វើឲ្យមានការរួមចំណែកថ្មីថ្មីនឹងកាន់តែប្រសាទជាងមុនចំពោះវិបលភាពរបស់ប្រទេសសុភមង្គលរបស់ប្រជាជនកម្ពុជាក៏ដូចជាសន្តិភាពនិងការអភិវឌ្ឍក្នុងតំបន់បកកូមីនីចិនជួនភ្ជាប់ទៅជាមួយនៅសារសំខាន់នៃតំណែងតំណងមាតុភិបាលរវាងចិននិងកម្ពុជានឹងធ្វើការខិតខំប្រឹងប្រែងរួមគ្នាជាមួយគណៈបកប្រជាជនកម្ពុជា ដើម no ្បីឲ្យប្រសាឡើងនៅដំណាក់ដំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការនិងរៀនសូត្រពីបទពិសោធន៍គ្នាទៅវិញទៅមកនៅក្នុងអភិបាលកិច្ចរដ្ឋដូច្នេះធ្វើឲ្យប្រសាលើការអភិវឌ្ឍភាពជាដៃគូកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយប្រកបដោយសុខភាពនិងស្ថិរភាពរវាងចិននិងកម្ពុជាអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈមបកកុំនុនីចិនស៊ីឈិន